ឥឡូវនេះយើងមានទឹកមួយកែវសាប៊ូកន្លះស្លាបព្រាដាក់ចូលទៅក្នុងទឹកបងប្អូនបញ្ជាក់ជូនសាប៊ូរបស់យើងជាប្រភេទម្សៅដែលម៉ត់ឆាប់រលាយនៅក្នុងទឹកកាន់តែបោកសាច់ក្រណាត់កាន់តែទន់កាន់តែភ្លឺណាបាទកាន់តែថ្មីមិនកាត់មិនរំលមិនពុកបីមិនខូចសាច់ក្រណាត់អាចបោកពួកជាមួយសាច់ក្រណាត់ស្អាតកម្រាលបានគ្រប់ប្រភេទអញ្ចឹងចង់ដឹងថាជ្រះឬមិនជ្រះទើបតែសាកបងប្អូនណាបាទ OK អញ្ចឹងយើងមកសាកមើលពីសតនៅលើដៃផ្ទាល់ដើម្បីបញ្ជាក់ថាសាប៊ូរបស់យើងគឺអត់កាត់អត់មើលបងប្អូនព្រោះបងប្អូនក៏គួរឲ្យគួរទៀតថាកាត់ឬអត់រមើលឬអត់ពុកបីខូចសាច់ក្រណាត់ឬអត់ណាបាទ OK អញ្ចឹងមកមើលណាបាទ បាទចង់បានហើយបងប្អូនបាទតែដាក់ទៅគឺជ្រាបបានហើយបាទមិនធម្មតាទេបងប្អូនបាទប្រសិទ្ធភាពក្នុងការធ្វើជញ្ជក់យកអែស្នាមប្រណាត់ចេញពីសាច់ប្រណាត់បានល្អពិតពិត100%តែបងប្អូនបាទចង់បានសាប៊ូល្អសាប៊ូមានគុណភាពសាប៊ូដែលអាចចិតស្នាមក្អែប្រឡាក់បានពិតពិតកុំភ្លេចអិចត្រាបោះផលិតផលស៊ូលៀនបងប្អូនបាទលោកចាក់ផលិតនៅម៉ាឡេមិនមកពីណាទេបងប្អូនមកពីម៉ាឡេស៊ីបាទ OK ចង់បានសាប៊ូល្អសាប៊ូសុទ្ធសាប៊ូមានគុណភាពអិចត្រាបោះ ជ្រះល្អបងដាក់បោកកៅអៅហើយវាស្អាតវាកាត់ស្អាតហើយវាទុនកៅអៅទៀតអញ្ចឹងមិន